Follow ដែរមែនបាទមើលឡើងមកចឹងចុយយកណាអានឯងអានឯង follow ដែរមែន follow តាបង អូយហើយរងថ្ងៃធ្វើការអីរងថ្ងៃ ខាងទស្សនា អូអ្នកដើរដើរផ្ដល់ប្រាក់កម្ចី បាទ OK ឥឡូវបងសុំកម្ចី50លានដើម្បីយកលុយឲ្យ fan fan follow អូច្រើនណាស់បង ហ្នឹង ច្រើន 50លានឲ្យទេ ឲ្យតែ fan មកឯងលើសនឹងទៀតហ៎លឿនទៀតមិនគ្រប់បង OK ឥឡូវ follow page ណាយកឆៃចុះ អូ page នេះច្រើនណាស់បង បាទឲ្យឲ្យឆៃច្រើនច្រើនឆៃមកឆៃឃើញតែមួយបានលុយបាទបាទបាទ មួយទៀតហើយបងមួយទៀតហើយ ចូលចូលចូល page ចុះ follow បាទ គូខៅ ហ៎ page ឯ page វាយចុះឲ្យតែចាំ ចេញធ្វើ បាទ follow 20ម៉ឺន page តែបាន follow ទុកពេលឲ្យ3នាទីឥឡូវគឺម៉ោង1:41 1:44គឺដល់ពេលឆៃអត់ឃើញគឺស្មើអត់លុយបាទ អឺនេះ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 អូ ខែបងអត់ហើយតា follow page ណា follow page ណាក៏បានលុយដែរ page តាមដាន page របស់បងច្រើនដែរតែអត់អត់ load បង សូមសូមសំខាន់ចាំចាំ page អត់ចឹងខ្ញុំថា follow ឲ្យច្រើនទាំងអស់គ្នាទៅយើងចាំហើយឈ្មោះក្រុមក្រុមការងារណាក្រុមហ៊ុនរបស់ខ្ញុំ ច្រើនបង បាទ ប៉ុន្តែភ្លេច OK ឥឡូវបងនៅឆៃឲ្យចឹងបងឆៃបងឆៃឲ្យតែ4 page ទេណា បាទបងបាទ ខុសពី4 page គឺអត់ទេណាឥឡូវ OK ទី1បងវាយ page បងយ៉ា no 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 TikTok អីមែន បាទ follow មួយ20ម៉ឺនតែមួយ5ម៉ឺនបងប្អូននៅខេត្តពោធិ៍សាត់ណាក្រោយកំណត់នោះមួយលានរៀលបងប្អូនបានថតរូបជាមួយកំណត់នោះ ដឹងអត់លើទេ OK បងវាយ page បងមួយ បងប្អូនកម្មវិធីកណ្ដាលសំណងយើងចុះធ្វើក្នុងមួយលានអញ្ចឹងយើងចេញពីពោធិ៍សាត់គេទៅខេត្តកំពង់ អត់ទាន់ follow ទេណា បាទបងបាទ នៅមួយ អញ្ចឹងគឺបងប្អូន follow share កណ្ដាលសំណងលឿនបងប្អូន ទៅឈប់ឡានភ្លាម ហើយ follow ទេបងប្តីបង CO ភ័យអត់លុយហើយទៅបាយ follow ចាំចាំឈ្មោះ page តាស្រួលមកជប់គឺឆែកយើងផង បាទបង OK អត់ពីរទេបងនៅ2 page ទៀតបងត្រូវវាយ បាទបង បាទ បង CO ភ័យខ្លួនហើយគាត់ថា follow page ច្រើនណាស់មិញ ចុយ follow មែនអាធំបាន follow អូយ follow follow OK មានបាន share មានបាន share មាន share បង ដូចដូចជា share ដែរធ្លាប់ share ដែរបង 50000ទៀតណា share បាទបង ហើយ share share យូរនៅ share កាបង live ចែកលុយ live ចែកលុយ បាទ បាន ហើយខ្ញុំខ្ញុំឆែក share ឲ្យ share 50000ទៀត ច្រើន តែ ក្រៅ ឡាយលេង20ហើយ ហើយឥឡូវ follow 200,000ហើយ បង follow លឿន តែ បង share បើ share ទៀត50000ទៀតទៅហើយ មកក្បាច់ចង់កែវឲ្យដូងបងប្អូនមកលឿថាសេតែច្រើន follow follow ច្រើនមានណាថៃរនអត់ឃើញ ឥឡូវគាត់កំពុង20អ follow ហ្នឹងគឺ200,000ទៅបាយទៅតាំងហើយព្រោះ share ទៀត50000ទៀតទៅហើយពីគ្រួសារកំណត់សិនបង ចុយ share ដល់យាចឹងមែនអ្នកផឹកហ៎ បានលុយទៅផឹកទៀតបង អត់អត់មានអត់មាន share ទេ ដូចជានៅក្រោមឆ្ងាយហ៎បង ឃើញអត់ share OK អញ្ចឹងតាក់តងការ share របស់គាត់ បាទ បាទស្មើអត់ចុះ OK អញ្ចឹងទៅប្រាក់200,000គឺបងនឹងប្រគល់ជូនបងអូន10 200,000 មើលមកទៅហើយ បាទឥឡូវពិតអត់ ប៉ិតបងប៉ិត មានអីចង់ប្រាប់ផ្ញើទៅកាន់បងប្អូនយើងអត់ អឺចង់ផ្ដាំផ្ញើថាអឺបងខាងកំណត់សម្រស់គឺគ្រាន់តែ share ហើយ follow គឺបានលុយពិត លុយពិតៗមែន បាទបង អត់មែនជាការសម្ដែង អត់មែនជាការសម្ដែង មិនមែនជាការរៀបចំ បាទបង បាទខ្ញុំថាខ្ញុំដាក់គោលដៅទៅខេត្តណាខ្ញុំធ្វើនៅក្នុងខេត្តហ្នឹង បាទ ឥឡូវនៅខេត្តណានេះ ខេត្តពោធិ៍សាត់បង ខេត្តពោធិ៍សាត់នៅក្រុងពោធិ៍សាត់តែម្ដង ពោធិ៍សាត់ក្រុងពោធិ៍សាត់ បាទអញ្ចឹងយើងធ្វើ ខេត្ត ដល់ទីរួមខេត្តពោធិ៍សាត់ បាទបង បាទគឺពេលដែលវិលជុំទីអើថាខ្ញុំចុះតាមក្រុងតាមទីរួមលក្ខណៈថាទីរួមខេត្តហើយខ្ញុំចាប់ផ្ដើមចុះតាមទីរួមស្រុកម្ដង បាទបង OK អរគុណអូន បាទ បាទ អរគុណ បាទបាទ អរគុណ កុំភ្លេច អរគុណ ជួយ share ទៀតណា បាទបង OK អរគុណបាទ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 